I never made it, but I know what it takes. I'm motivated by a mix of emotion. Got my statement. សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង Cambo Technology ម្ដងទៀតបាទថ្ងៃនេះ Cambo Technology សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅពាក់ព័ន្ធជាមួយនឹងការបដូរលុយរបស់ Seatel អញ្ចឹងបងប្អូនទាំងអស់គ្នាអាចបដូរទឹកប្រាក់របស់ Seatel បាន$8ដែលទទួលបានទឹកប្រាក់រហូតដល់$5,500ដែលមានសុពលភាព30ថ្ងៃឯណោះបងប្អូនទាំងអស់គ្នាចឹងយើងកំចាំយូរចូលទៅទាំងអស់គ្នារបៀបបដូរទឹកប្រាក់អញ្ចឹងបងប្អូនទាំងអស់គ្នា$8ដូរបាន$5,500គឺបងប្អូនចុចកូដ1800បាទ1800ផ្កាយ884បាទបន្ទាប់មកបងប្អូនចុចផ្កាយទៀតមកហើយបងប្អូនចុចបញ្ជូនបងប្អូននឹងបដូរបានទឹកប្រាក់$5,500គ្រាន់តែចំណាយតែ$8តែប៉ុណ្ណោះហើយដែលមានសុពលភាព30ថ្ងៃបាទអញ្ចឹងបើសិនជាបងប្អូនប្រើអ៊ីនធឺណិតហើយបងប្អូនទាំងអស់គ្នាចង់ឆែកមើលទឹកប្រាក់របស់បងប្អូនតើទឹកប្រាក់របស់បងប្អូននឹងសល់ប្រមាណអញ្ចឹងបងប្អូនទាំងអស់គ្នាអាចឆែកទឹកប្រាក់នេះបានជាមួយនឹងលេខកូដ1800បាទហើយផ្កាយទៀតមកបន្ទាប់មកចុច88បាទ88ហើយផ្កាយទៀតមកបងប្អូនទាំងអស់គ្នាហើយចុចបញ្ជូនបាទបងប្អូននឹងឃើញទឹកប្រាក់របស់បងប្អូនហ្នឹងនៅសល់ប្រមាណហើយបន្ទាប់ពីការប្រើប្រាស់អញ្ចឹងទៅហើយបើសិនជាយល់ល្អបងប្អូនទាំងអស់គ្នាចូលទៅ download ជាមួយនឹង Seatel យេទៅបាទហើយអាច log in លេខទូរស័ព្ទរបស់បងប្អូននិងលេខកូដទៅដើម្បីចូលទៅត្រួតពិនិត្យនឹងការបដូរទិញអីផ្សេងៗនៅក្នុង Seatel យេក៏វាងាយស្រួលដែរយើងមិនបាច់ចុចលេខកូដក៏បានដែរបងប្អូនទាំងអស់គ្នាហើយការបង្ហាញរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង Cambo Technology របស់ខ្ញុំបាទអូខេអរគុណ